Bởi mất chưa tìm mấy trầy, ngắt ngắt lục bếp sư vật tùm lê rụm ní hơi, chanh muốc xua thả, bóng ôn tê mơ, thả khăn ông bù rộp bọc gót chưa còn tì bốn màn. Mùa hát chôn dự trán bất chứa sko cho bạch trẻ chưa mân khăn gồm bồ đà ra chôm riêng bếp sư vật nụ, hơi phê lộ bày lộ bái như rộp bọc lốt. Miên tên là khăn ông bộ tế Campuchia nâng kào bộ tế phóng đẻ, hơi có, ban chặt tục lục thả, chưa đà ra chôm riêng lùm đạp bị phục lộ thảm tiền. ព្រោះលោកត្រូវបានអញ្ជើញចូលរួមកម្មវិធីប្រគំតន្ត្រីដំណើរប្រទេសកម្ពុជាច្រើនលើកកាលពីពេលកន្លងទៅលោកព្រាបសវត្តនិងភរិយាមានកូនប្រុសធំធំអស់ហើយដល់ទៅ3នាក់ឯណោះដែលមានដូចជាសវត្តមនីវ័នសវត្តមនីនេះនិងសវត្តស្រីវុនលោកព្រាបសវត្តបានរៀបការជាមួយភរិយាឈ្មោះឡុងស្រីមុំក្នុងឆ្នាំ1996កាលសប្រាំពីរនៅភ្នំពេញ បច្ចុប្បន្នលោកព្រាបសវត្តកំពុងសាងក្តីសុខយ៉ាងខ្លាំងជាមួយក្រុមគ្រួសារនេះបើតាមរយៈលោកនិងភរិយាតែងតែបង្ហោះរូបភាពផ្អែមល្ហែមជាញឹកញាប់នៅក្នុងក្រុមគ្រួសាររបស់ខ្លួនឃើញហើយពិតជាគួរឲ្យច្រណែនខ្លាំងណាស់ហើយកន្លងទៅចំខួបអាពាហ៍ពិពាហ៍25ឆ្នាំគេប្រទះឃើញកំពូលតារាចម្រៀងរូបនេះបានទំលាយរូបថតថ្ងៃមង្គលការរបស់ខ្លួនប៉ុន្មានសន្លឹកដែលមានអ្នកខ្លះពិតជាមិនធ្លាប់បានឃើញពីមុនមកទេ ថែមទាំងភ្ជាប់ជាមួយសារដល់ផ្អែមល្ហែមទៀតផងមិនតាន់អស់ទេម្សិលមិញនាថ្ងៃទី31មករាពី2023នៅសុកសុកលោកព្រាបស្វាតបង្ហោះរូបថតចាស់ពីសន្លឹកដោយមួយសន្លឹកអង្គុយអោភរិយាឡើងផ្អែមល្ហែមបំផុតនិងមួយសន្លឹកទៀតគឺរូបថតកូនប្រុសទាំង3នាក់កាលនៅតូចហើយសួរថារូបថតអនុស្សាវរីយ៍បងប្អូនទាយមើលតើនៅក្នុងពោះរបស់គាត់ជាកូនទីប៉ុន្មាន មើលចុះមើលឡើងមួយសន្ទុះហ្វែនៗឆ្លើយថាបើមើលរូបថតនឹងខ្ញុំគិតថាកូនទី1ព្រោះកូនដំបងរៀងផ្អែមល្ហែមអញ្ចឹងហើយបងទាំងពីរនៅក្មេងៗបើមិនមែនទី1ប្រហែលពេលថតនឹងត្រូវមានរូបកូននៅក្នុងរូបថតនឹងដែរហើយច្បាស់ណាស់គឺកូនទី1បើតាមការស្មានរបស់ខ្ញុំគឺកូនទី1ខមមិនភាគច្រើនបានលើកឡើងថាគឺប្រកាសជាកូនទី1ហើយ ចានេះគឺជារូបថតរបស់លោកព្រាបសវត្តកាលអំឡុងពេលដែលរៀបការហើយថ្មីថ្មោងអនុស្សាវរីយ៍ជាង20ឆ្នាំទៅហើយឃើញថានៅតែស្រស់ស្អាតហើយក៏មិនសូវជាប្លែកខ្លាំងប៉ុន្មានដែរមកទល់នឹងពេលនេះកូនកូនរបស់គាត់ក៏ធំពេញវ័យអស់ហើយដែរគ្រួសាររបស់គាត់គឺទៅណាមកណាយើងឃើញថាពោពេញទៅដោយសេចក្តីសុខនិងស្នាមញញឹមសុភមង្គលនៅក្នុងក្រុមគ្រួសារធ្វើឲ្យគេលួចច្រណែន លោកព្រាបសវត្តគឺជាតារាដ៏គំរូម្នាក់ជាតារាល្បីពិតមែនភាគច្រើនមហាជនតែងតែគិតថាតារាគឺមិនចេះមានប្រពន្ធមួយនោះទេចេះតែលួចលាក់មានស្រីប៉ុន្តែលោកព្រាបសវត្តវិញមិនដែលលេចឮព័ត៌មានអាស្រូវណាដែលថាមានស្រីមានញីធ្វើឲ្យខូចកិត្តិយសនោះឡើយគឺតែងតែបង្ហាញសកម្មភាពស្រឡាញ់ផ្អែមល្ហែមជាមួយប្រពន្ធនិងកូនដែលធ្វើឲ្យគ្រប់គ្នាមិនសរសើរមិនបាន ចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា